Stream Namgyal បាទលើពីចម្ងាយរតនាអាប់ឌែលខេដលតង្គិចដណ្ដើមគ្នាបាទតារាងឡើងមកជាបន្តបន្ទាប់ជីងណាមបាញ់មិញដូរចេញបាទជំនួសវិញដោយ Kinley Penjo ចឹងកម្លាំងថ្មីមកបន្តបន្ទាប់ហើយឥឡូវ Tenzin បញ្ជូនទៅខាងស្ដាំខាងស្ដាំបាទសេរីស្អាតហើយពេលនេះឱកាសរបស់ក្រុមបាល់ទាត់ប៊ូតានបាទទម្លាក់មកខាងក្រៅវិញទប់បញ្ជូនចង្វាក់នេះគឺត្រូវបានត្រងជាប់ដោយកែវសុកសិលាបាទលេខ7សេរីជើងទៀតបាទឆេនកូក៏មិនផុតពីការរៀបរៀងរបស់យូដៃអូហ្គាវ៉ាអូដូរមកសម្រាប់ទៀតបាទសៀមចន្ទធាដូរចាញ់មិនរតនៈចូលគូលីបាលីអាប់ឌែលខេដឺបដូរចេញយ៉ែមដេវីតចូលហើឡើងមកតែហើឡើងមកបុកជញ្ជាំងសំណាញ់ទៅវិញដោយលេខ8កីឡាករពេម៉ាហ្សាងប៉ូបាទនេះជាប្រតិភូដឹកនាំបាទរបស់ក្រុមបាល់ទាត់ជម្រើសជាតិប៊ូតានប៊ូតង់បាទខ្ញុំអធិស្ឋានបាទបើតាមអានទៅតាមវចនានៃពាក្យដែលហៅចំតែម្ដងគឺប៊ូតង់បាទស៊ីដានងាកបន្តិចបាទលេងមិនដាក់គ្នាឥឡូវនេះរត់មកកាត់បាទទាញមកសុកយុទ្ធបាទចងាប់ចងល់ត្រូវដួលទៅហើយបាទ Again វ៉ាងឈុកតេទ្រីងបានទៅខាងក្រុមបាល់ទាត់ប៊ូតង់វិញហើយទាញមកឆ្វេងឱកាសរបស់ប៊ូតង់ទាញឆ្វេងតទៀតអូទៅមុខហើយក៏ទាត់ឆ្វេងខុសគោលដៅទៅហើយកាពីតែនក្រុមឆេនកូជែសិនឱកាសរបស់ប្រធានក្រុមនេះបាទយូរយូរមានម្ដងមិនអោយខកក្នុងការទាត់ទេទាត់ចូលមិនចូលប៉ុន្តែបានទាត់បាទបានទាត់លេងជាមួយរៀមច្បងឲ្យដឹងជើងដឹងរោលជាពិសេសសំខាន់បំផុតគឺថែកម្លាំងតែមកកាលណាយើងខ្លាំងដើមទីសេរីកម្លាំងស្រុតចុងមកគេដាក់មកលឹបបាទជារឿយរឿយយើងតែងតែឃើញឥឡូវខាងក្រុមបាល់ទាត់ប៊ូតង់គៀសមកឆ្វេងបន្តិចឱកាសកាយមកខាងក្រោយវិញពីកាពីតានក្រុមលូកជើងកាត់ទៅទៀតក៏ប៉ុន្តែទីបំផុតគឺធ្លុយហើយស៊ីដានស៊ីដានទាត់រត់ទៅតែម្ដងទាត់នេះមិនទាន់ឱកាសក្នុងការទាត់មិនទាន់មានទេសម្រាប់រ៉ាដូដូចជាប់ប៊ូតង់ទាត់មកក្រោយអូទៅមុខជាបន្តទៅ Tenzin Tenzin បញ្ជូនមកឆ្វេងបានល្អណាស់ក៏ប៉ុន្តែស៊ីដានបាទឆក់យកបានសុខាក៏ទម្លាក់ទៅក្រោយឲ្យសិលានេះមកបាទលើកដៃបង្ហាញសញ្ញានេះគឺសញ្ញោគ្នាយូដៃអូកាវ៉ាដកទ្រូងបាទទម្លាក់ក្បែរខ្លួននោះទេល្អណាស់ឥឡូវណូរ៉ាទៅបន្តឲ្យរ៉ាដូអូសវៀងរ៉ាដូអូសជ្រែករ៉ាដូដួលត្រឡប់មួយជុំមិនមានការពិន័យអ្វីទេជាការដណ្ដើមដោយបច្ចេកទេសពីខាងក្រុមប៊ូតង់ដេកខ្លួនពីរ៉ាដូលើកនេះបាទបាទចេញក្រៅឲ្យទាល់តែបានមីស៊ូណូមកសុខាអូស្ដាំសុខាអូទៀតបាទទាញដណ្ដើមវិញដោយដាវ៉ារបស់ក្រុមបាល់ទាត់ប៊ូតង់ដាវ៉ាឥឡូវនេះចិនកូកំពុងតើដាវ៉ាសុទ្ធខ្លួនឯងតែហ្មងមិនទៀតរ៉ាដូបាទដេវីតបាទដេវីតឥឡូវណូរ៉ាឆក់កញ្ឆែងបែរមកដានណូរ៉ាម្ដងទៀតណូរ៉ាបញ្ជូនខ្លី1 2ធ្លុយហើយខ្សែកាពីរបស់ប៊ូតង់បាទទាត់ផ្ដាច់ឆ្ងាយលីម៉ង់រៀមច្បងតម្លាក់ឲ្យសុកយុទ្ធណូរ៉ាជាមួយនឹងរ៉ាដូបែរប្រជុំមានកំហុសបាទឲ្យខាងក្រុមប៊ូតង់អ្នកអង្គញាស្មណូរ៉ាសម្រាប់ចិត្តទម្លាក់ស្រាល សេឡាក៏ផ្ដាច់ឡើងទៅខាងលើផ្ដាច់ឡើងទៅខាងលើរ៉ាដូតែតលាក់តែតលាក់នឹងក៏ឃ្លៀត្រឡប់មកវិញលេងមកឆ្ងាយទៅមកឆ្ងាយមកបាទមកឆ្ងាយទៅមកឆ្ងាយមកដល់សេឡាម្ដងទៀតពីម៉ងអាមីស៊ូណូបាទកាត់ចុះកាត់ឡើងឥឡូវនេះមកដល់រតនៈរតនៈក៏តម្លាក់ទៅបន្តិចទៅឆ្វេងប៉ះកែងជើងដូចហុចទៅដល់ណូរ៉ាណូរ៉ារត់ពីចងាយមិញប្រុងចាប់ហ្វ្រាំងតែរត់ទៅលឿនបានល្អសុកយិតឆ្វេងរ៉ាដូណូរ៉ាណូរ៉ាក៏លេខឆ្វេងផ្ទះមកស្ដាំនេះវិញបាទក្បាច់បញ្ឆោតកាត់ចុះកាត់ឡើងញែកមកឆ្វេងហើយរត់ស្រចូលក្នុងប្រអប់កັບមួយសិនរ៉ាដូរ៉ាដូអូគៀនរ៉ាដូលើកាត់ទៅកណ្ដាលអូបាទលើកនេះរៀងក្រោមបន្តិចចឹងពិបាកដែរមីស៊ូណូបញ្ជូនមកស្ដាំសុខាសុខាឲ្យរតនៈរតនៈលើកតិចទប់មួយសិនបែរបានអត់បាទតម្លាក់មកខាងក្រោមយូដៃទាញយូដៃយកខ្លួនបាំងបាទបញ្ឆោតបែរមួយជុំមកខាងក្រោមសិនមីស៊ូណូនេះមកអ៊ីការ៉ូមីស៊ូណូម្ដងទៀតលើកមកកណ្ដាលធ្លាក់មកក្រោមរតនៈបែសិនបែសិនឆែកឆ្វេងឆែកស្ដាំស៊ីដានឲ្យយូដៃយូដៃឥឡូវនេះយ៉ែបដេវីតឱកាសហើយទឹកមកជើងនេះប្លុកឡងមកវិញអត់ទាន់ទៅណាឆ្ងាយទេអត់ទាន់ទៅណាឆ្ងាយទេបាទសុខាមកខាងក្រោមក្បាច់នេះបាទបាច់ពុតយកតែម្ដងឆក់ឆាបយកវិញបានហើយខោនម្នាក់ឯងអាយយោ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 កៅសុសិឡាបាទបាទបោះជ្រុងមកទៀតហើយលេងខ្លីយូដៃកាត់ចូលក្នុងមួយក្បាលទៀតអូយបាទ3គ្រាប់បាទប្រើក្បាលបញ្ចូលទីទាំង3តែម្ដងសម្រាប់ក្រុមជម្រើសជាតិកម្ពុជានៅក្នុងថ្ងៃនេះការតែតបញ្ចូលទីរបស់ខ្សែការពារកណ្ដាលសុផលឌីម៉ង់រកបានគ្រាប់បាល់បញ្ចូលទីឲ្យក្រុមជម្រើសជាតិកម្ពុជាគ្រាប់បាល់ទី3របស់កម្ពុជាក៏ជាមានការបញ្ជូនខ្លីរំលាក់ឲ្យរុញមួយហើយក៏កាត់កោងល្អណាស់ផុតអ្នកចាំទីតែបញ្ចូលទីបានយ៉ាងល្អបាទអ្នកចាំទីលោតចោលអត់មានដោលអត់មានដាល់អីទាំងអស់បាទឌីម៉ង់នៅបង្គោលទី2តែកិច្ចកីឡាករលេខ4បាទគឺណូប៊ូចូលទីបានយ៉ាងល្អ3-0មកឆ្លៀតឱកាសនេះដែរក៏សូមអរគុណដល់ក្រុមហ៊ុនរកាបាទធំសម្រាប់ការផ្សាយផ្ដល់ការប្រកួតរបស់យើងអរគុណដល់ V Lemon Tea តែទឹកឃ្មុំក្រូចឆ្មាលាយបញ្ចូលគ្នាយ៉ាងល្អពីតែគុណភាពខ្ពស់ក្រូចឆ្មាផ្អែមចេញពីទឹកឃ្មុំបាទផ្ដល់នៅរសជាតិជូរអែមជាប់ចាន់សាងប្រវត្តិសាស្ត្រថ្មីដែលឈ្នះមេដាយ Gold Award 2026ពីស្ថាប័នកំពូល Mon Selection ក្នុងរយៈពេលដ៏ខ្លីបំផុតដែលជាសក្ខីភាពបញ្ជាក់ពីគុណភាពរសជាតិសុវត្ថិភាពនិងស្តង់ដារបំផុតដែលកើតចេញពីការបដិញ្ញាចិត្តនិងស្នាដៃពិតៗរបស់កូនខ្មែរត្រូវបានទទួលស្គាល់ជាសកលបាទបាល់ជ្រុងបាញ់មិញនេះកោងផុតបាត់ទៅហើយឥឡូវមានការផ្លាស់ប្ដូរកីឡាករពីររូបគឺបើអុកយ៉ែនជាមួយនឹងភេម៉ាហ្សាំងប៉ូចេញជំនួសវិញដោយឃីនហ្សាំងនិងប៊ីខាសលេងណូរ៉ាទាញផុតមួយលេងណូរ៉ាប្រើលបឿនលូកមិនបានបាល់ពីណូរ៉ានោះទេណូរ៉ាឲ្យទៅស្លាប់ខាងឆ្វេងមុនរ៉ាដូបាទរ៉ាដូនេះ style លេងបាទរៀងរូវរបស់គេបាទស្ដើងស្ដើងដូចណេម៉ា style លេងមិនច្រើនតែក៏មិនតិចដែរបាទយូដៃបាល់ជ្រុងទៀតហើយកោងមកត្រង់នេះធ្លាក់មកហើយធ្លាក់មកមីស៊ូណូកាត់ទៅវិញមហុយបាទយ៉ែមដេវីតនៅចាំតែខ្សែការពារបាទតែបានមុនឥឡូវមកទៀតហើយមកទៀតហើយមួយក្បាលបាទទប់មួយសិនបាទទៅមុខទៀត1-1បាទនេះបាទជើង signature របស់ណេម៉ាអូយ ទាត់ផ្ទប់មួយត្រង់នេះមិនទាន់តាណាឆ្ងាយពីជើងរបស់កម្ពុជាទេទាត់យកតែម្ដងអើហើយអូយបាទកលាច់អត់ចំទីកលាច់ចំទីវិញគ្រាប់បាល់ទី4ហើយបាទកលាច់អត់ចំបាទកលាច់មិនចំទីបាទថ្ងៃនេះគឺលោកគ្រូបង្វឹកបាទ Chenjo រៀងបាទហ៊ានបន្តិចដាក់កីឡាករអ្នកចាំទីវ័យក្មេងចូលបាទអីយ៉ាប៉ះដៃបាទទេបាទលេងបន្តផាត់សុខាមិនរតនៈទៅហើយរតនៈរតនៈដល់ពេលស្លៀកពាក់ឈុតជំរឿសជាតិចឹងទៅមើលទៅធំបាទដល់ពេលបាទលេងឲ្យក្លឹបមើលទៅរៀងតូចឬក៏នៅក្នុងក្លឹបបូកីឡាករមានធំធំវិញបាទស៊ីដានស៊ីដានទីទាត់ឆ្វេងមួយមើលអត់ទេឲ្យវិញឲ្យមករ៉ាដូរ៉ាដូទប់ពីកន្លក់បន្តិចរ៉ាដូរ៉ាដូគិះរ៉ាដូទាត់រ៉ាដូទាត់អូហុយស្រួចប៉ុន្តែមានខ្សែការពារមួយរូបបាទទៅរារាំងមុនអ្នកចាំទីទៅទៀតបាទបន្តក់ស្ដាំទៅតែត្រឡប់មកវិញផុតរ៉ាដូមួយទៀតតែនៅសល់ផាត់សុខាសុខារុញឲ្យយូដៃយូដៃមករុញឲ្យស៊ីដានស៊ីដានបាទឲ្យមកវិញបាទសុខាមកទាត់ពីក្រៅប្រអប់បាទឥឡូវទៅទៀតហើយបាទសម្រុកអត់ឈប់ឈរទេសម្រាប់ក្រុមជម្រើសជាតិកម្ពុជាបាទខានយូរហើយអញ្ចឹងចង់រកឲ្យបានច្រើនគ្រាប់បាទដើម្បីតាក់ទាញបាទអ្នកគ្រប់គ្រងមកបន្ថែមទៀតនៅថ្ងៃទី9ខែមិថុនាខាងមុខជួបជាមួយនឹងបាទក្រុមជម្រើសបាទទៅហុងកុងអាយ៉ាទៅហើយទៅហើយមកទាញផុតបានមួយឲ្យមកជាប់ត្រឹមយូដាយមិនបញ្ហានោះទេបរគុណទៅក្នុងការប្រកួតក្នុងថ្ងៃនេះបើយូដៃចេញទៅក្រៅសិនល្អសុខាសុខាគៀយកសិនហើយចាំយកបាល់តាមក្រោយទាញសុខាវិញមីសណូអ៊ីការុបញ្ជូនឡើងទៅខាងលើឆាបយកវិញទៀតអូយ counter press សាហាវតែម្ដងនៅក្នុងការប្រកួតនេះបាទបាត់បាល់ភ្លាមបាទគឺមិនរាប់ដល់2ទេទៀតហើយរុញបន្តបាទគ្រូគុណស្លៃឬអត់អត់តនេះមិនរតនៈទៅដល់មិនរតនៈមើលឃើញបញ្ជូនទៅបាទវាល្វឹងតែម្ដងស៊ីដានអូបែរត្រង់នេះយ៉ែមដេវីតអូយបាទដេវីតបាទក៏ចំហ offside ដែរបាទមួយជើងមិញមិញពេញទំហឹងតែម្ដងបាទរតនៈឆែកទៅឃើញស៊ីដានមកជួរទី2ក៏រុញទៅតែម្ដងគៀសបន្តិចបាទជំនួយការញ៉ាកណ្ដាលមើលឃើញថាចំហរបស់យ៉ែមដេវីត offside បាទញ៉ាំអាហារពេលល្ងាចអូហយបាទមើលត្រង់នេះសិនគៀសទៅ first touch នេះខ្លាំងពេកហើយរ៉ាដូបាទការបញ្ជូនរបស់យ៉ែមដេវីតបាទរ៉ាដូបានបាទមិនមកទស្សនាផ្ទាល់ក៏ទស្សនានៅតាមគេហដ្ឋានជួបជុំគ្នាអាហារពេលល្ងាចសប្បាយសប្បាយឈៀលឈៀលបាទត្រង់នេះតែប្រជែងគ្នាបើខ្ទាតទៅដល់ដៃរបស់អ្នកចាំទីបាទត្រង់នេះគឺជាការឲ្យបាទតែ first touch របស់រ៉ាដូគឺបាទមិនបានល្អបាទដូចបានតែងតែលើកឡើងចឹងបាទ first touch នេះគឺសំខាន់ណាស់នៅពេលដែល first touch បានល្អកីឡាករដែលបដូរចូលមុននេះបាទគៀសគៀសគៀសទាត់អូហុយបាទពិបាកណាស់នឹងចូលនៅក្នុងប្រអប់បាទអញ្ចឹងមានតែបាទ long range shoot បាទពីក្រៅប្រអប់ដោយបាទកីឡាករលេខ9ដែលបានបដូរចូលមុននេះរបស់ប៊ូតង់គឺ Kinzang Tenzin ជាអ្នកបាទសម្រុកវិញម្ដងខាត់មកត្រង់នេះដួលខ្លួនស្កាត់បានដោយឌីម៉ង់មកម្ដងទៀតមកហើយក៏តែភ្ងើយដោយសុខាទប់មួយដោយប្រធានក្រុមទាត់ស្រាលស្រាលតែឡើងទៅខាងលើអូយចលោរងរត់ទាត់តែមិនទាត់ទេហើយក៏បញ្ជូនទៅខាងក្នុងជាប់ជើងរបស់មិនរតនៈរតនៈឲ្យបន្តវាបកវិញ2ទល់នឹង2 2ទល់នឹង2 2ទល់នឹង2យ៉ាន់ដេវីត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 ជ្រែកទៅដួលត្រង់នេះបាទលូកពីក្រោយកាតលឿងមួយបាទកីឡាករលេខ9បាទ Tenzin បលេខ17របស់ប៊ូតុងបាទ Jetsuan Doji ជំនួសកីឡាករលេខ14គឺ Dawa Sering បាទរនាង5នៅក្នុងប្រអប់បាទគៀកមិនរតនៈមិនរតនៈរតនៈរំលងរបាទីត្រង់នេះបាទមួយជើងរបស់រ៉ាដូគ្រាប់បាល់ដំបូងឲ្យក្រុមជម្រើសជាតិក្រុមធំរបស់មុនរ៉ាដូបាទនេះហើយគឺជាការបំពេញនៃក្តីសម័យរបស់កីឡាករគ្រប់រូបបាទពេលដែលនៅលេងជាកីឡាករយុវជនចង់ឡើងក្រុមធំពេលឡើងក្រុមធំមិនទាន់មានកៅអី11អ្នកដំបូងលេងចង់ជាប់11អ្នកដំបូងនៅពេលដែលជាប់11អ្នកដំបូងហើយក៏មានក្តីសម័យបន្តទៀតថាចង់ឈានទៅរកកៅអីជម្រើសជាតិពេលដែលជាប់ជម្រើសជាតិហើយក៏ចង់រកគ្រាប់បាល់បញ្ចូលទីពិសេសនោះកីឡាករដែលលេងក្នុងតំណែងជាខ្សែប្រយុទ្ធនោះតែម្ដងឥឡូវមុនរ៉ាដូធ្វើបានសម្រេចហើយបាទការទាត់បញ្ចូលទីគ្រាប់បាល់ទីជាមួយនឹងប៊ូតង់បាទត្រង់នេះយ៉ែមដេវីតគេទាត់បាទយើងមើលអារុញឲ្យយ៉ែមដេវីតទាត់តែខ្ទាតពីជើងរបស់ខ្សែការពារអូយបាទដូចបញ្ជូនអញ្ចឹងបាទដូចបញ្ជូនឲ្យ យើងសម័យមើលកាលពីប្រហែលឆ្នាំមុនណាយើងបាក់ទឹកបាក់ដីទៅមើលតោះយើងសាងប្រវត្តិសាស្ត្រជាមួយគ្នាមួយគ្នាបន្តទៀតអាយយមកជើងនេះក៏នៅតែមិនមានឱកាសបាទគោយេលសិនយើងមើលបាទគាត់ទាត់អែបអែបបង្គោលទីបាទជាក់ចិត្តដល់ពេលដែលឃើញយុវជនរបស់យើងបាទដែលមានលើកពីចម្ងាយរ៉ាដូនៅខាងគៀនឯនេះកំពុងដេញចងាប់ចងល់ចងាប់ចងល់បាទខាងប៊ូតង់វិញបាទរេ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 ទម្លាក់ខ្លីរត់ឆាបបានមកវិញរត់ឆាបមកវិញកាយមកក្រោយកាយមកក្រោយហើយក៏បាទទម្លាក់មកល្មមងាកបែរដើម្បីបញ្ជូនបន្តបញ្ជូនបន្តបាល់នៅជាប់ជើងខាងក្រុមជម្រើសជាតិកម្ពុជារតនៈបញ្ជូនមកស្ដាំឲ្យផាតសុខាសុខាចែកឲ្យរតនៈរតនៈទៅឲ្យខ្ញុំលើកនេះបាទគៀសមកឲ្យសុខាវិញអូចល័តគ្នាលឿនមែនទែនឱកាសឲ្យមិនរតនៈសារៈសាកជើងខ្លួនឯងទេកឹបមកខាងក្រោយសិនបាទមិនទាន់ទៅលឿនពេកទេបាទកក្កដាមកក្រោយសុកយុទ្ធឥឡូវនេះសុហាណាដំឡូងមកដល់លេខ17កីឡាករយេតស៊ួនយេតស៊ួនទុតខ្លួនឯងខុសទៀតបាទខុសទៀតថ្ងៃនេះរ៉ាដាសេរីត្រូវឯងក៏ប៉ុន្តែទាត់នោះ